សវនការបរោះអណាថាជពចោតសម្រាប់ម្ដាយនឹងកូនស្រីជុនជិតហុលឡង់ដើម្បីលួចយកងមួយគ្រឿងរដ្ឋនីភ្នំពេញលោកនោះវាស្នាចាក្រំសាលាដំងរដ្ឋនីភ្នំពេញកាលពីព្រឹកថ្ងៃទី2ខែធ្នូ2014បានលើកយកសំណុំរឿងប្រុមតនពីបាត់មនុស្សជាតិមានស្ថានទមុនតោមកបើកសវនការដែលសំណុំរឿងនេះមានជុនចពចោតឈ្មោះ ជាភិនភេទប្រុសអាយុ35ឆ្នាំដែលជាមនុស្សអណ ாத ាជាប់តាកទោនទៅនឹងករណីចាក់សម្ lambda ស្ត្រីជនជាតិហូឡង់ម្នាក់នៅកូនស្រីអរងរបូទ្ងុនក្រៅមកត្រូវបានស្លាប់ដើម្បីលួចយកទ្រព្យសម្បត្តិប្រព្រឹត្តនៅក្នុងប្រទេសជួលមួយកន្លែងស្ថិតនៅក្នុងសង្កាត់តលេបាសាក់ខណ្ឌចាំការមុនរដ្ឋាភិបាលភ្នំពេញកាលពីថ្ងៃទី27ខែមេសា2014លោកចៅក្រមជំនុំជម្រះនៃសាលាដំបងរដ្ឋាភិបាលភ្នំពេញបានបញ្ជាក់ថានៅក្នុងសំណុំរឿងនេះ មានតែជនចាប់ចោតរូបនេះមានឈ្មោះជាភិនហៅពៅផេផឿថិនហៅតាហៅតាញ់ហៅជាសភាពភេទប្រុសអាយុ35ឆ្នាំជាជនណាមថាស្ថិតនៅក្នុងវត្តឋាននៅក្នុង칸ចំការមុនជនចាប់ចោតត្រូវបានចោតប្រកាសពីតំណាងអាយកាពីប័តមនុស្សជាតិមានស្ថានទង្គន់តូមានត្រា199នៃក្រមប្រមត្តននៃប្រជាជនចក្រកម្ពុជា លោកចៅក្រមបានលើកឡើងថាជួនចប់ចោតត្រូវបានចាប់ខ្លួនដោយសមត្ថកិច្ចនគរបាលរដ្ឋាភិបាលរាធានីភ្នំពេញកាលពីថ្ងៃទី2ខែសីហាឆ្នាំ2014បន្ទាប់ពីបានប្រព្រឹត្តអំពើកृសកម្មទៅលើជួនរោងគ្រោះនៅថ្ងៃកាត់ហេតុដូចទីតាំងខាងលើនេះនេះព្រះសមនាកាជួនចប់ចោតឈ្មោះជាផិនហៅពៅថិនហៅតាហៅតាញ់ថិនហៅជាសភិបបានទទួលសារភាពអំពីទង្វើរបស់ខ្លួនប៉ុន្តែបាននិយាយថាខ្លួនគ្មានចេតនានឹងសម្លាប់ជួនរោងគ្រោះនោះទេ ជួនចាប់ចោតនជាថាមូលហេតុដែលខ្លួនបានយកវត្ថុចងស្រួយមិនកំបិតទេចាក់ទៅលើជួនរងគ្រោះក្នុងហេតុការណ៍នោះដោយសារតែជួនរងគ្រោះនោះបានព្យាយាមរេរាំងខ្លួនមិនអោយលួចកង់និងបានយកវត្ថុរឹងវាយមកលើខ្លួនទៀតផងពេលនោះដើម្បីការពារខ្លួនក៏បានយកដែកទ្រវិសដែលខ្លួនលាក់ទុកនៅក្នុងហបៅខោចាក់ជាច្រានដងទៅលើជួនរងគ្រោះ បណ្ដាលឲ្យដួលសន្លប់ហើយបន្ទាប់មកក៏បានចាក់ទៅលើក្មែងស្រីជាកូននាងឲ្យរងរបួសទៀតត្រូវប្រមូលយកទ្រព្យសម្បត្តិរបស់ជនរងគ្រោះរួមមានកុំព្យូទ័រឡាព្ទថ op 1គ្រឿងតាបូបសាកាដូ1ប្រាក់ដុល្លារប្រមាណ50ដុល្លារនិងកង់1គ្រឿងចាក់ចេញពីផ្ទះជនរងគ្រោះកោះសន្តិភាពសម្រាប់ក្រុមស្រត្តបនៈ